គាត់សួរអូនចឹងមកអូនឯងឆ្លាញ់បងអត់បងឯងហ្នឹងប្លែកម៉េះតែសំឡេងរបស់គាត់ហើយនឹងសំឡេងនិយាយពីមុនគឺខុសគ្នាឆ្ងាយដូចមនុស្សផ្សេងគ្នាយើងអត់តន់បានឆ្លើយថាឆ្លាញ់គាត់ឬមកគាត់មិនចេះគាត់ដាច់បាត់ទៅក្នុងរយៈពេល5ថ្ងៃហ្នឹងគឺគាត់នៅតែតែសួរថាអូនឆ្លាញ់បងអត់អូនចង់ទៅរស់នៅជាមួយបងអត់រៀបចំខោអាវមកបងចាំអូននៅមុខផ្ទះទូឆ្កែលូអត់ឈប់ក្នុងរយៈពេល5ថ្ងៃអូនអត់ទៅបនសពរតនាថាទាំងដែលខ្ញុំនិងគាត់នឹងបងរតនានិយាយទូរស័ព្ទជាមួយគ្នារាល់រាល់យប់ថ្ងៃចុងក្រោយគាត់និយាយតែមួយម៉ាត់ថាចាំបងមកយកអូនឯងទៅនៅជាមួយយើងទៅរស់នៅរតនគិរីទាំងអស់គ្នាបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅផេករបស់ដៃមិនមេឌីយ៉ាក៏ដូចជាការនិយមគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសារជាថ្មីម្ដងទៀតជាមួយនឹងខ្ញុំបាទសេមចំណូចាស់នាងខ្ញុំលំអងក្នុងសប្តាហ៍នេះក៏បានវិលមកជួបបងប្អូនជាថ្មីម្ដងទៀតដែរតាមការសន្យាពីសប្តាហ៍មុនចាស់សុខសប្បាយបងប្អូននាងខ្ញុំមានតែពាក្យសួរសុខទុក្ខបងប្អូនទេចាស់ចំណែកនាងខ្ញុំវិញក្នុងសប្តាហ៍នេះស្រស់ស្រាយជាងមុនដោយសារថាពធូរស្បាយជាងមុនចាឃើញអ្នកនាងលំអងក្នុងសប្តាហ៍នេះខ្ញុំដូចមិនខ្មិចទេនេះមិនចឹងដូចស្អាតជាងងាត់ដងស្គាល់នេះប្រហែលឆ្នាំតែមិនឃើញថ្ងៃហ្នឹងតាបតុមហ្នឹងហ៎អត់ទេខ្ញុំចង់និយាយមិនទាន់អស់រ៉ូបវាស្អាតណាស់វាភ្លឺអូចឹងហ៎ឈុតហ្នឹងវាស្អាតណាស់ក្រុមឆាត់ស្អាតចឹងហ៎ចាបាទអរគុណណាស់សម្រាប់វត្តមានរបស់អ្នកនាងលំអងដែលបានចូលរួម2សប្តាហ៍ជាប់គ្នាណាចាបាទថ្ងៃតាបាត់យូរពេកបាត់តាមកសូ2សូទៀតខ្ញុំឲ្យខាងគណៈកម្មការនឹងលុបឈ្មោះចេញអូយចិត្តដាច់ហ្នឹងចាំបាត់យូរពេកតស៊ូមួយគ្នាអត់ឆ្នាំហើយអញ្ចឹងណាចាខ្ញុំមិនសូវទីនឹកនាមកទេបណ្ដាមានបងប្អូនយើងគាត់នឹកនាណាបងប្អូនឆាតសួររហូតចាអត់ឃើញក្នុងកម្មវិធីបាទអ្នកមីងក៏ហៅអ្នកមីងលំអងចាចាំអរគុណណាស់អ្នកនាងលំអងណាស់យើងសប្តាហ៍នេះក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលគាត់ចង់ចែកលេខនៅសាច់រឿងដែលគាត់បានជួបពាក់ព័ន្ធទៅនឹងអបិយជំនឿតែប៉ុន្តែមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្តាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីបន្តិចសិនទឹកដីធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិគេក៏មកលៀងដឹកដល់គេហាក់ថានភ្លាមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកប់ជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតតិចឬខំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដៃជះការពារអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូឡេស្តេរ៉ុលសារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹម
Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពារបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាកថាមពលត្រៃគប់ដៃជាជាសកម្មដំរំនៃកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុម្ម៉ង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទសួរអូនចាបងជួយចាជួយសួរអូនចាបងជួយសួរហៅថាអូនយ៉ាងណាចាបងអូនបងបាទហៅបងអូននោះហៅថាបងទៅបងអមចិត្តមួយខ្ញុំទៀតតែគាត់មានដែរបាទបាទនៅគ្នាដែរតែនេះលំអងខ្ញុំចង់ផ្្លាត់ហៅអូនម្ដងនៅតែតែបងសម្រាប់គាត់នៅដល់ដែរបាទចាំចាំរហូតគាត់និយាយវនាតអូនហ្នឹងនិយាយវនាតសម្រាប់10ឆ្នាំមុនដល់ឆ្នាំក្រោយនៅដដែរបាទបងស្រីមានឈ្មោះអីដែរអឺនាងខ្ញុំឈ្មោះធីតាបងធីតាចាអ្នកពេញអ្នកខេត្តអូនអឺស្រុកកំណើតនៅខេត្តតែសពថ្ងៃគឺខ្ញុំរស់នៅទីក្រុងភ្នំពេញអូចាសាច់រឿងដែលចង់ចែកលេខនៅក្នុងសប្តាហ៍នេះមានប្រមាណរឿងដែរអូ2រឿង2រឿងណាចាអញ្ចឹងសូមជើញតែម្ដងបាទជំរាបសួរពុកម៉ែបងប្អូនមីមីងនិងទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនានៅកម្មវិធីរាត្រីរន្ធត់ចានាងខ្ញុំឈ្មោះធីតាអឺសប្តាហ៍ថ្ងៃរស់នៅក្រុងភ្នំពេញហើយជាអ្នករស់ស៊ីក៏មុខរបរសំលមងសំលមងជាតារាភាពយន្តហើយនឹងជាតារាជាតារាសិល្បៈចាអញ្ចឹងអ្នកសិល្បៈណាតួរបស់ខ្ញុំតាហើយខ្ញុំមានសាច់រឿងផ្ទាល់ខ្លួន2រឿងសម្រាប់ជូនពុកម៉ែបងប្អូនដែលគាត់តាមដានទស្សនានៅក្នុងកម្មវិធីរាត្រីរន្ធត់ចឹងណាបងរឿងទី1ពាក់ព័ន្ធនឹងអីដែរចារឿងទី1គឺពាក់ព័ន្ធនឹងខ្លួនខ្ញុំផ្ទាល់កាលពីនាងខ្ញុំអាយុ15 16ឆ្នាំបាទចាក្នុងអំឡុងពេលហ្នឹងគឺខ្ញុំនៅរៀនតែខ្ញុំរស់នៅក្នុងខេត្តកំពង់ចាមព្រោះគេមិនទាន់តែកាត់មកដល់ខេត្តបងឃុំទេកាលពីមួយជំនាន់ហ្នឹងកាលពីជាង10ឆ្នាំមុនណាខ្ញុំធ្វើការបដានៅរៀននឹងជួយលក់ដូរម៉ាក់ខ្ញុំនៅផ្ទះតិចតួចដូចថាយើងលក់ទឹកកឡុកលក់ទឹកផ្លែឈើអីនៅមុខផ្ទះចឹងណាចាកន្លងមកពេលហ្នឹងគឺមានវាគេលេងទូរស័ព្ទណាបងគេលេងស្គាល់គ្នាតាមលេខទូរស័ព្ទច្រើនហ្នឹងមិនគេមានតំណងឆាតរហូតលេខតាមទូរស័ព្ទតាមអីចឹងណាចាពេលដែលស្គាល់ជាមួយនឹងបងប្រុសម្នាក់គាត់រស់នៅស្រុកចិត្តគ្នាដែរគាត់នៅខាងតំបងអាស័យនាងខ្ញុំហ្នឹងនៅខាងចកាកស៊ូភ្នំចាន់អញ្ចឹងខាងភូមិរបស់នាងខ្ញុំហ្នឹងគឺហៅភ្នំចាន់ចាអញ្ចឹងខាងបងប្រុសហ្នឹងគាត់នៅខាងតំបងអាស័យពេលដែលមានតំណងមួយគ្នាស្គាល់គ្នាពេលមួយជំនាន់ហ្នឹងគឺគេហៅពូហៅចាយអញ្ចឹងណាអត់មានបងអូនដូចជំនាន់ឥឡូវទេហើយតែមួយខ្ញុំនៅរៀនហើយស្គាល់គ្នាតាមលេខទូរស័ព្ទនិយាយលេងធម្មតាហើយគាត់ក៏មកទិញអីញ៉ាំនៅកន្លែងខ្ញុំលក់ដូរអញ្ចឹងគាត់ក៏សន្យាថាចាំពេលដែលខ្ញុំអាយុបាន17 18ឆ្នាំព្រមការព្រមអីតដឹងយើងការអញ្ចឹងណាតែក្នុងអំឡុងពេលដែរពួកខ្ញុំស្គាល់គ្នានឹងគឺចូលឆ្នាំខ្មែរក្នុងអំឡុងពេលចូលឆ្នាំខ្មែរគាត់ក៏មកជួបនាងខ្ញុំ
ក្នុងកំឡុងពេលចូលឆ្នាំថ្មីព្រោះនៅក្នុងស្រុករបស់ខ្ញុំហ្នឹងគឺគេដាក់ធំបាសរួមនៅមុខកន្លែងកម្មវិធីដូចរបៀបថាគេហៅការិយាល័យចាចាចាតែគេដាក់នៅកណ្ដាលភូមិអញ្ចឹងនៅមុខផ្ទះរបស់ខ្ញុំហ្នឹងគឺតាមខ្នល់ជាតិគឺគេដាក់នៅមុខផ្ទះខ្ញុំហ្នឹងហ្មងអញ្ចឹងចាពេលដែលគាត់មកជួបខ្ញុំអញ្ចឹងកូននាំគ្នានិយាយគ្នាលេងធម្មតាអញ្ចឹងក៏មិនទាន់មានតំណងថាជាស្នេហាព្រោះពេលហ្នឹងខ្ញុំនៅក្មេងខ្ញុំនៅរៀនអញ្ចឹងគាត់ក៏សន្យាថាពេលដែលភ្ជុំគាត់នឹងឲ្យប៉ាម៉ាក់គាត់មកស៊ូនាំយើងទុកសម្រាប់2ឆ្នាំក្រោយដើម្បីយើងរៀបការឲ្យយើងគ្រប់អាយុ18ឆ្នាំអញ្ចឹងណាចាចាតែដល់ពេលកន្លងមកខ្ញុំក៏ប្រាប់ថាខ្ញុំនៅក្មេងចាំឲ្យគាត់ទៅរលួយទៅហើយពេលហ្នឹងគាត់ជាកូនអ្នកចំការចំការតលងម៉ាក់គាត់លក់ដើធ្វើចំការតលងអញ្ចឹងពេលដែលចូលដល់ខែ8ចិត្តភ្ជុំហ្នឹងម៉ាក់គាត់លក់តលងបានតែមកដកបានតែ4លានទេអញ្ចឹងបានតែ4លានទេបានតែ4លានពេលមកចំនួនហ្នឹងគឺខ្ញុំប្រកបសុំនិយាយប្រកបមួយគាត់យកគាត់12លានមួយចំនួនហ្នឹងចាព្រោះអត់មានលុយដុល្លារអីដូចមួយចំនួនឥឡូវទេគឺគេនិយាយជាលុយខ្មែរអញ្ចឹងណាហើយកូននិយាយគ្នាលេងសាស្អនិយាយលេងគ្នាធម្មតាអញ្ចឹងពេលដែលកន្លងមកដល់ចូលខែ9គាត់សុំម៉ាក់គាត់សុំប៉ាគាត់ទៅខេត្តរតនគិរីហើយគាត់ក៏សុំខ្ញុំដែរព្រោះថាអូចែខ្ញុំសុំចែទៅខេត្តរតនគិរីទៅរកលុយបន្ថែមអញ្ចឹងណាព្រោះឲ្យចូលដល់ខែ11អីគាត់ឲ្យម៉ាក់ប៉ាគាត់សួរនាំយើងអញ្ចឹងណាចាហើយខ្ញុំគាត់ថាសេះតពូបើសិនជាពូគាត់ថាទៅរកលុយនៅនឹងល្អបានលុយច្រើនឆាប់ចូលសួរនាំខ្ញុំអញពូគិតទៅនេះខ្ញុំក៏និយាយអញ្ចឹងហើយគាត់ក៏សុំប៉ាម៉ាក់គាត់ក្នុងកំឡុងពេលភ្ជុំហ្នឹងទៅទៅរកលុយទៅរកលុយដើម្បីយកមកស៊ូនាំយើងអញ្ចឹងព្រោះសន្យានឹងគ្នាខែ11គាត់នឹងឲ្យប៉ាម៉ាក់គាត់មកចូលស៊ូនាំយើងអញ្ចឹងណាចាគាត់ថាស៊ូនាំទុកដោយសារតែយើងនៅក្មេងយើងនៅសិស្សសាលាណឡើយតែគាត់ខ្លាចមានគេមើលឃើញយើងអ្នកដតីទៀតអញ្ចឹងណាអ្នកបងចាដល់ពេលក្រោយមកដល់តែភ្ជុំពេលដែលភ្ជុំហើយគាត់ក៏ឡើងទៅចូលដល់ខែ10គាត់ទៅដឹកឈើគាត់ទៅដឹកឈើគាត់ថាគាត់អត់ចង់ធ្វើការខាងហ្នឹងគាត់ចង់ដឹកឈើដើម្បីឆាប់បានលុយអញ្ចឹងណាចាព្រោះវាជិតដល់ថ្ងៃដែលកំណត់មកស៊ូនាំចាសួរនាំយើងដល់ពេលអញ្ចឹងគាត់ក៏ទៅគាត់តាក់ទងមិនអីមិនឆ្នាំក៏ហ្នឹងកាលនោះក្នុងរយៈពេលតែដូចជាបែរជាចិត្តមួយឆ្នាំចិត្តមួយឆ្នាំចាចិត្តមួយឆ្នាំទេព្រោះណាមួយខ្ញុំនៅក្មេងយើងមិនតន់ចេះស្រឡាញ់ចេះអីទេចាចាគាត់នៅថាម៉ែឪគាត់ពេញចិត្តយើងម៉ែឪយើងក៏ពេញចិត្តគាត់ចាចាអញ្ចឹងគាត់ខាតទៅសងខាងគាត់អត់ហាងគាត់ទេចាចាគាត់អត់ហាមខាត់ព្រោះមួយចំនួននោះចំនួនហ្នឹងគឺតាមម៉ែឪច្រើនជាងស្រឡាញ់ដោយចិត្តឯងណាមួយយើងអត់តន់ចេះស្រឡាញ់អត់តន់ចេះអីចឹងណាពេលដែលគាត់ទៅខេតគឺគាត់តែងតែខលមកមិនថាព្រឹកមិនថាល្ងាចពេលដែលគាត់សម្រាកញ៉ាំបាយគឺគាត់ខលមកសួរចែងធ្វើអីចែងញ៉ាំបាយនៅចឹងណាគាត់មានម៉ោងខលឬក៏អត់ទេគាត់ខលតែគាត់ចង់ខលអូនអូមានម៉ោងអូមានម៉ោងចាដូចថាពេលខ្លះពេលម៉ោង7 8ព្រឹកអីចឹងទៅគាត់ខលមកម្ដងចា
សួរយើងញ៉ាំអីហើយនៅពេលព្រឹកអីចឹងខ្ញុំក៏ប្រាប់គាត់ថាអត់ញ៉ាំឯពូចេះមួយចុះមួយម៉ោង11ថ្ងៃក្រោយអីចឹងគាត់ខលមកទៀតហើយនឹងពិសេសគឺពេលយប់ពេលដែលគាត់ត្នេរួចរាល់ការងារគឺគាត់ខលឲ្យម៉ោងភិកច្រើនគឺម៉ោង11ព្រឹកខលមកលេងធម្មតាចាខលមកលេងធម្មតារហូតដល់ពេលដែលថ្ងៃមួយនោះយើងអត់មានដឹងថាវាយ៉ាងម៉េចទេតែគាត់សួរខ្ញុំហើយគាត់សួរថាអូននឹងឆ្លងគាត់អត់ហើយគាត់តាំងតែគាត់អត់ដែរនិយាយថាអូនបងរបៀបម៉េចទេតែថ្ងៃនោះគឺគាត់និយាយមកគឺរបៀបវែងឡាយនិយាយមកដូចឲ្យយើងចាប់អារម្មណ៍ពេលម៉ោង11យប់ព្រោះពេលកន្លងមកពួកខ្ញុំទាំងពីរនាក់គឺនិយាយគ្នាមិនមែនជាអូនបងទេចែហើយនឹងពូចាខ្ញុំហៅគាត់ពូអញ្ចឹងគាត់ហៅខ្ញុំចែចាអត់ដែរមាននិយាយថាអូនបងអីចេះមួយអត់ទេគឺអត់ដែរនិយាយហើយនឹងការឆ្លងហើយនឹងការបបួលខ្ញុំទៅនៅរស់នៅរតនគិរីគាត់អត់ដែរបបួលឬមួយក៏គាត់ហៅអត់ដែរសោះគាត់អត់ដែរទេគាត់ខំមកយូរយូរអីអូនចាគាត់ខំមកយូរយូរគាត់ខំហើយជុំការកន្លងម៉ោងជាង20នាទីតោះតាជុំការម៉ាក់ខ្ញុំស្ដីឲ្យចឹងណាបាត់បាត់ទូរស័ព្ទគេទៅអញ្ចឹងគឺរាល់តាថ្ងៃអត់ដែរខានដល់ពេលថ្ងៃដែលគាត់មានបញ្ហាយប់ហ្នឹងពេលព្រឹកគាត់អត់ដែរខលមកអត់ខលមកសោះក្នុងរយៈពេល2ថ្ងៃជាប់គ្នាគាត់អត់ខលមកហើយតែក្នុងកំឡុងពេលយប់ម៉ោងចូលម៉ោង12ទៅម៉ោង1ទូរស័ព្ទគាត់រោគាត់ខលមកគាត់ខលមកនឹងខ្ញុំហើយខលហើយក៏ដាច់តែដល់ពេលខ្ញុំខលគាត់វិញខលអត់ចូលទេក្នុងរយៈពេល2ថ្ងៃហ្នឹងគឺខ្ញុំខលទៅគាត់គឺអត់ចូលទាំងយប់ទាំងថ្ងៃតែអត់តែម៉ោង12យប់ម៉ោង1យប់គឺគាត់ខលមកគាត់ខលមកគាត់និយាយផ្លែកមួយខ្ញុំគាត់ថាអូនឯងឆ្លាញ់បងអត់គាត់សួរអូនចឹងហ្មងអូនឯងឆ្លាញ់បងអត់ហើយអូនក៏និយាយពូវ៉ៃគេនឹងផ្លែកម៉េះតែសំឡេងរបស់គាត់ហើយនឹងសំឡេងនិយាយពីមុនគឺខុសគ្នាឆ្ងាយដូចមនុស្សផ្សេងគ្នារលកសំឡេងហ្នឹងអូនចាអ្នកបងគឺរលកសំឡេងដូចខ្សែដូចមនុស្សដែលមានថាគាត់អត់ដូចអត់បានញ៉ាំបាយចឹងណាហើយអ្នកឈឺចឹងអូនចាហើយនិយាយអត់ច្បាស់និយាយដូចទូរស័ព្ទនៅផ្សេងមនុស្សនៅផ្សឹងនិយាយឆ្ងាយពីគ្នាមែនតើឆ្ងាយហើយឡយឡយចានិយាយហើយនេះខ្ញុំគាត់ថាឆ្ងល់ពូនគាត់កើតអីគេឆ្ងល់មែនតើឆ្ងល់ថាគាត់កើតអីហេតុអីបានជានិយាយអត់បាន3នាទីគាត់សួរតែមកអូនឯងអូនឯងស្រឡាញ់បងអត់យើងអត់តន់បានឆ្លើយថាស្រឡាញ់គាត់ឬមកគាត់មិនទេគាត់ដាច់បាត់ទៅចាក្រោយមកទៀតផែជាតែយើងខកទៅគាត់វិញអត់ចូលចាគឺខលអត់ចូលមកដល់ទៅពេលផែជា5នាទីក្រោយទៀតគាត់ខលមកទៀតអូនឯងចង់ទ្រោះនៅមួយបងអត់គាត់តែងតែសួរពេលដែលគាត់ខលមកគាត់មិនសួរដូចពីមុនទេគឺគាត់សួរអូនចង់ទ្រោះនៅជាមួយបងអត់សួរតែពាក្យហ្នឹងក្នុងរយៈពេល5ថ្ងៃក្នុងរយៈពេល5ថ្ងៃហ្នឹងគឺគាត់នៅតែតែសួរថាអូនស្រឡាញ់បងអត់អូនចង់ទ្រោះនៅជាមួយបងអត់រៀបចំខោអាវមកបងចាំអូននៅមកផ្ទះតែសំលេងគឺឆ្កែលូអត់ឈប់ក្នុងរយៈពេល5ថ្ងៃអត់តែម៉ោង11ម៉ោង12យប់គឺឆ្កែលូមកមកផ្ទះត
ទាំងនឹងខ្ញុំក៏នៅខ្នល់ណាបងចានៅខ្នល់ជាតិចឹងដល់ដល់ទៅពេលយើងមើលពេលដែលខ្ញុំមើលតាមប្រអួតអត់មានឃើញអីទាំងអស់អត់មានឃើញអីទេតែឆ្ងល់ហេតុអីបានជាគាត់តែងទៅមកបបួលខ្ញុំហើយខ្ញុំសួរថាហេតុអីបានជាពេលថ្ងៃខ្ញុំខលទៅអត់ចូលខ្ញុំខលទៅពូអត់ចូលហើយឲ្យតែពេលម៉ោង11 12យប់មិនបានពូខលមកខ្ញុំហើយបបួលខ្ញុំទៅរស់នៅជាមួយតែពេលថ្ងៃក៏ដែរខលមកហើយអត់ដែរទេក្នុងរយៈពេល5ថ្ងៃចាក្នុងរយៈពេល5ថ្ងៃហ្នឹងគឺគាត់អត់ដែរខលមកអត់សោះហើយបើខ្ញុំខលទៅគឺអត់ចូលតាក់តងអត់បានតាក់តងអត់បានហើយខ្ញុំសួរអ្នកដែលគេស្គាល់គាត់ចិត្តដិតនៅនោះក៏គេអត់មាននិយាយទាំងអស់គេអត់ប្រាប់យើងទេដល់ទៅពេលថ្ងៃចុងក្រោយថ្ងៃចុងក្រោយគាត់និយាយតែមួយម៉ាត់ថាចាំបងមកយកអូនឯងទៅនៅជាមួយយើងទៅរស់នៅរតនគិរីទាំងអស់គ្នាទាំងពីរនេះគាត់និយាយតែប៉ុណ្ណឹងនិយាយប៉ុណ្ណឹងហើយបាត់ឈឹងបាត់គាត់រហូតដល់7ថ្ងៃរហូតដល់ថ្ងៃទី7ដល់ថ្ងៃទី6មុតភៈគាត់បើកឡានមកម្ដងមកផ្ទះគាត់សួរខ្ញុំថាអូនអូនឯងអត់ទៅបនសពរតនាឯងគាត់និយាយចឹងហ្មងអឺអូនអត់ទៅបនសពរតនាខ្ញុំថាមិនបានត្រូវទៅបនសពរតនាខ្ញុំឆ្ងល់ចឹងថាមិត្តភក្តិគាត់ហ្នឹងប្រាប់អូនចាថាមិនក៏អូនឯងអត់ទៅបនអឺមិនក៏ចាឯងអត់ទៅបនសពរតនាសួរខ្ញុំចឹងហ្មងទាំងដែលខ្ញុំនិងគាត់នឹងបងរតនានិយាយទូរស័ព្ទជាមួយគ្នារាល់យប vậy rồi chụp vậy vậy vô vô rồi ổn ắt vui nè bông quất ắt đôi bị mốn nè ắt đôi bị mốn con vậy chứ mỗi nhóm trang trấn pi nè tí đặt mặt à đặt mặt hết cứ nhóm khao tới cứ ắt trồn chả cứ khao tới quất cứ ắt trồn tại bởi quất khao mà nhóm cứ trồn hay sầm lên để con vậy cứ long ឡងកលោកលោពេលដែលគេសួរប្អូនថាអត់ទៅធ្វើបុណ្យសពនោះប្អូនឆ្លើយមិនគាត់ថាម៉េចខ្ញុំក៏និយាយថាមិនបានត្រូវខ្ញុំទៅបុណ្យសពពុរតនាមិនបើពុរតនានិយាយមួយខ្ញុំហ្នឹងថ្ងៃហ្នឹងខ្ញុំនិយាយចឹងបាទខ្ញុំក៏យកលេខទូរស័ព្ទមកឲ្យគេមើលយកទូរស័ព្ទហ្នឹងកាន់ខ្ញុំប្រើរបៀបចុច7ណាបងចាប្រើទូរស័ព្ទចុច7ខ្ញុំក៏យកទូរស័ព្ទមកឲ្យគាត់មើលខលទៅខលមកឃើញមានលេខខលទៅខលឃើញលេខចាឃើញខលខលទៅខលមកតទៅពេលមកប្រាប់គាត់ថាអត់ទេចាឯងច្រឡំហើយរតនាស្លាប់បាត់ស្អែកហ្នឹងគឺ7ថ្ងៃរបស់គាត់ហើយអូចាពេលហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំតិចជើងហ្មងស្លុតក្នុងចិត្តហ្មងព្រោះអីសូម្បីតែម៉ែក៏គាត់ដឹងដែរ
ាបាក់ខ្ញុំក៏គាត់ដឹងថាខ្ញុំនិយាយទូរស័ព្ទជាមួយគាត់រាល់យប់តែអ្វីដែលខ្ញុំឆ្ងល់អ្វីដែលខ្ញុំសង្ស័យគឺពេលដែរក្នុងរយៈពេល6ថ្ងៃ5ថ្ងៃ6ថ្ងៃចុងក្រោយហ្នឹងគឺគាត់ផ្លែកខ្ញុំមានអារម្មណ៍ថាគាត់ផ្លែកទាំងដែលខ្ញុំអត់ដឹងថាគាត់ស្លាប់ខ្ញុំអត់ដឹងសោះចឹងមាននៅក្នុងចន្លោះដែលប្អូននិយាយទូរស័ព្ទជាមួយគាត់ហ្នឹងគឺគាត់បានស្លាប់បាត់ទៅហើយចា៎គាត់បានស្លាប់ហើយហើយលេខទូរស័ព្ទហ្នឹងប្អូនបានបង្ហាញទៅដល់មិត្តភក្តិគាត់ដែរចា៎ហើយតែពេលហ្នឹងឆ្លងឆ្លើយមើលគ្នាថាម៉េចទៅគាត់ថាគាត់ថាអឺចាឯងរតនាលងហើយព្រោះពេលដែលយកសាកសពហ្នឹងមកសាកសពរបស់គាត់គឺខ្ទេចចា៎ខ្ទេចហើយសូម្បីតែទូរស័ព្ទគាត់ចរាចរណ៍មែនអូនអត់ទេណាបងគាត់ដឹកឈើអញ្ចឹងណាចាគាត់ទៅស៊ីឈ្មោះដឹកឈើចុះទៅលើភ្នំមកដាច់ប្រាំងម៉ូតូក្លាប់ម៉ូតូហ្នឹងធ្លាក់ឈើហ្នឹងកាន់ទៅលើចាហើយម៉ានីធ្លាក់ជ្រុះទៀតអូចាគាត់ធ្លាក់ជ្រុះហើយទូរស័ព្ទដែលគាត់ខលមកខ្ញុំហ្នឹងបងប្អូនគាត់ម៉ាក់គាត់មិត្តភក្តិគាត់ថាគឺរត់ឃើញទូរស័ព្ទហ្នឹងគឺរត់ឃើញហើយហេតុអីបានជាទូរស័ព្ទហ្នឹងខលមកខ្ញុំខលមកខ្ញុំរាល់យប់ទាំងតែទូរស័ព្ទហ្នឹងគេរត់ឃើញហ្នឹងធ្លាក់ចូលទឹកបាត់ហើយហ្នឹងចំចម្លែកណាអ្នកនាងលំអងនេះបើសិនតែយើងស្ដាប់និយាយតនេះយើងពិបាកជឿណាមែនតាតែដល់សម័យគេអស្ចារ្យរឿងនេះបាទស្ដាប់ហើយអូរឿងហ្នឹងស្ដាយខ្លួនហ្មងចាចាខ្លួនខ្ញុំផ្ទាល់ហ្មងរហូតដល់មកធ្វើជារឿងល្អមករហូតដល់ពេលដែលខ្ញុំដឹងថាគាត់ស្លាប់ហើយបងប្អូនគាត់មុតភ័ក្រគាត់តាមគាត់ឲ្យខ្ញុំទៅបន7ថ្ងៃហ្នឹងខ្ញុំអត់ហ៊ានទៅទេខ្ញុំធ្លាក់ខ្លួនឈឺហ្មងចាខ្ញុំធ្លាក់ខ្លួនឈឺព្រោះសំឡេងដែលគាត់និយាយចុងក្រោយក្នុងរយៈពេល5 6ថ្ងៃចុងក្រោយគឺនៅក្នុងត្រចៀកខ្ញុំអូនស្រឡាញ់បងអត់គាត់និយាយតែស្រឡាញ់គីឡូអូនចាគាត់និយាយថាអូនស្រឡាញ់បងអត់អូនព្រមទៅរស់នៅជាមួយបងអត់ភាសាណាគឺនៅក្នុងត្រចៀកខ្ញុំរហូតរយៈពេលដែលពួកខ្ញុំជួបគ្នាស្គាល់គ្នារយៈពេល1ឆ្នាំទាំងតែយើងអត់មានមនោចេតនាតន់មានចិត្តស្រឡាញ់គ្នាឯងចាតែសំឡេងរបស់គាត់គឺនៅក្នុងត្រចៀកនៅក្នុងខួរក្បាលខ្ញុំនៅក្នុងបេះដូងនៅក្នុងចិត្តខ្ញុំស្ទាល់តែសពថ្ងៃខ្ញុំនៅតែចងចាំខ្ញុំចងចាំណាវាចម្លែកត្រង់ថាមកឈរចាំមុខផ្ទះទៀតចាឈរចាំខ្ញុំឈរចាំខ្ញុំនៅមុខផ្ទះគាត់ថាអូនយកខោអាវមកគាត់និយាយចឹងយកខោអាវតាបន្តិចមកគាត់និយាយពិសានអូនយកខោអាវតាបន្តិចមកបានហើយបងចាំនៅមុខផ្ទះតែនៅពេលដែលប្អូនអឺតមើលទៅលើពីក្នុងផ្ទះមកអត់ឃើញទេអត់ឃើញទេអត់មានឃើញអីឃើញក្រៅពីដូចថាឆ្កែលូអញ្ចឹងណាបងចានៅមុខផ្ទះឆ្កែច្រើនធម្មតានៅក្នុងភូមិនៅសុកសែសុកឆ្កែចាគឺសម្បូរតែនៅឲ្យខែភ្លឺទៀតក្នុងកំឡុងពេលហ្នឹងគឺខែភ្លឺណាបងចង់បានន័យថាអត់មានឃើញអីទាំងអស់ក្រៅពីខ្យល់បក់ល្បើយល្បើយហើយនឹងសត្វធាតុវាយកអោឆ្លូអោជ្រើនេះលូឆ្កែវាលូពេញតែភូមិហ្នឹងហើយខ្ញុំចេះមើលក្នុងរយៈពេល3ថ្ងៃគាត់មកហៅអូនរៀបចំកៅអីមកមកថ្ងៃខ្លះគាត់ថាមិនបាច់យកកៅអីក៏បានដែរចេញមកតែខ្លួនមកបងចាំគាត់ហៅរាល់ថ្ងៃណោះរាល់ថ្ងៃក្នុងរយៈពេល3ថ្ងៃ
គាត់ហៅក្នុងរយៈពេល3ថ្ងៃនឹងហៅជាប់គ្នាហ្មងចាំមានន័យថាគាត់ស្លាប់ហើយប៉ុន្តែគាត់នៅអាឡោះអាឡៃខ្ញុំឆ្ងល់ថាពេលហ្នឹងគាត់ស្លាប់ហ្នឹងគាត់ទៅកើតក្នុងកំណើតអីផ្សេងហើយប៉ុន្តែអាចនិយាយឆ្លងឆ្លើយនេះតាមទូរស័ព្ទបានខ្ញុំឆ្ងល់ឡើយហ្នឹងខ្ញុំក៏ឆ្ងល់ដែរបាទខ្ញុំស្ដាប់រឿងក្នុងដំណាក់ខ្មោចតាមនេះហ្នឹងលោកណូមានមែនមានច្រើនណាស់របៀបហ្នឹងចាជាងការស្លាប់គ្រោះថ្នាក់ចរាចរណ៍ភ្លាមមកដល់ផ្ទះភ្លាមមកស្រស់ស្អងអង្គុយញ៉ាំបាយញ៉ាំអីមកប្រពន្ធអញ្ចឹងបាទចាហើយប្រពន្ធជាឆ្ងល់ឆ្អាបឈាមចាអង្កាក់ទៀតហ្នឹងនិយាយកាក់ទៀតហ្នឹងកាក់នឹងទស្សនិកជនថាខ្ញុំកាក់ទៀតលើហ្នឹងនិយាយវាតាក់ទៀងគ្នាណាសូមនិយាយតិចដល់បងប្អូនចាហើយប្រពន្ធជាឆ្ងល់ឆ្អាបឈាមអង្គុយញ៉ាំបាយមួយគ្នាអញ្ចឹងគាត់ញ៉ាំបាយអញ្ចឹងតែគាត់ក៏ងូតទឹកគេធម្មតាត្រឡប់គាត់មកដល់គាត់ងូតទឹកសិនបាទញ៉ាំបាយតែម្ដងនេះគាត់មកដល់គាត់ញ៉ាំបាយហ្មងញ៉ាំបាយហីគាត់ងូតទឹកគាត់ឡើងគេងហ្មងគេងអត់និយាយរកប្រពន្ធទេដល់ពេលព្រលឹមឡើងប្រពន្ធងើបឡើងព្រលឹមស្រាំងស្នាងហ៎បាត់ប្តីអត់ឃើញទេអ្នកផ្ទះហ្នឹងម៉ៃថ្មីតេមកថាឲ្យទៅធ្វើបងខ្មោចប្តីឯងប្តីទៅនៅមួយគ្នាហ្នឹងមានច្រើនណាខ្ញុំស្ដាប់មានច្រើនមែនចាអូនសុំតបទៀតពេលដែលខ្ញុំប្រាប់គាត់ថាខ្ញុំអត់ទាន់ហ៊ានទៅមួយបងឯងទេពូឯងអត់ទាន់សួរនាំខ្ញុំផងខ្ញុំទៅតាមពូឯងមិនគាត់ថាមកសិនមកគាត់និយាយចឹងមកសិនមកបើតែទ្វារអូនអាចចាំសំឡេងគាត់អានឡាយនឹងអាចចាំសាកបន្តិចមកគាត់ធ្វើមិនគាត់គាត់ហៅខ្ញុំគាត់ថាចាញ់មកតែគាត់សំឡេងគាត់ធម្មតាគូវែងគាត់ហៅចាញ់មកចាំចាចាញ់មកសិនមកអញ្ចឹងខ្ញុំព្រឺសបព្រឺបងចាអត់ឲ្យអូនចាញ់មកសិនមកគាត់ដូចតែនិយាយអញ្ចឹងបើកទ្វារតាមបន្តិចមកក៏បានដែរគាត់ចង់ឃើញមុខខ្ញុំមិននិយាយអញ្ចឹងហើយយកពេលហ្នឹងម៉ោង12ឯហ្នឹងអញ្ចឹងមិនបានខ្ញុំត្រូវទៅបើកទ្វារគាត់ចាបើសិនជាគាត់ខ្ញុំថាចុះពេលថ្ងៃមិនក៏មិនមកមកអីពេលយប់ចុះពេលហ្នឹងបើសិនជាអណៃទៅបើកប្អួយឬក៏បើកទ្វារហើយគាត់ចូលមកបានមិនអីចាគឺថាអញ្ចឹងលោកចំណូលខ្មោចហ្នឹងបើយើងមិនហៅចូលចូលបានទេព្រោះយើងមានជំនាញផ្ទះមានអីថៃសាអញ្ចឹងតែបើយើងមិនចាស់ផ្ទះហើយគឺចូលមកបានពេលហ្នឹងចៃដងមិនសិនជាអនឡាញបើកទ្វារឬក៏បើកប្រអួយអនឯងថាហៅគាត់ចូលមកមិនក៏មិនចូលមកចូលមកផ្ទះខ្ញុំមកខ្ញុំអត់ចោះអីអញ្ចឹងណាបើសិនណាច្បាស់ជាខ្មោចនឹងចូលក្នុងផ្ទះបានហើយចាប្រហែលជាតែចៃដងអនឯងអត់បើកព្រោះអីពេលដែលគាត់នៅខាងក្រៅហ្នឹងខ្ញុំសួរថាមិនបានមិនមកពេលថ្ងៃខ្ញុំអត់អាចឲ្យពួកឯងចូលមកបានទេពួកឯងម៉ែនៅផ្ទះហើយណាមួយយកពួកឯងប្រុសទៀតខ្ញុំមិនឲ្យចូលទេខ្ញុំនិយាយចឹងអូននិយាយប្រាប់គាត់ចឹងណាខ្ញុំថាអត់ឲ្យចូលទេពួកឯងទៅផ្ទះសិនទៅយកហើយជិះអីមកអូនសួរគាត់ចឹងគាត់ថាអត់ជិះអីទេតែសំខាន់គាត់ចង់ឃើញមុខគាត់នៅតែនិយាយដដែលចឹងគាត់ចង់ឃើញមុខខ្ញុំគាត់ចង់ឲ្យខ្ញុំនឹងបើកទ្វារចេញមកចឹងណាក៏គាត់ចង់ឃើញមុខខ្ញុំដែរគាត់ស្រឡាញ់ខ្ញុំខ្លាំងគាត់ចង់យកខ្ញុំទៅរស់នៅខេត្តរតនគិរីជាមួយគ្នាគាត់នៅតែនិយាយចឹងហើយដល់ពេលហើយខ្ញុំមានអារម្មណ៍ថាខឹងគាត់ខឹងថាឈួតទេអីពួកឯងឈួតទេអីអាណាមករមនុស្សស្រីទាំងកណ្ដាលយប់ហើយពួកឯងមិនតន់ចូលស៊ូនាំខ្ញុំពីអីកាបានខ្ញុំឈប់និយាយមួយពួកឯងខ្ញុំក៏បិទទូរស័ព្ទប្រហែលជា5នាទី
ចាប់ដើមខាងក្រៅខ្ចោលខ្ចោលវូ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 ហើយឆ្កែព្រុសកាន់តែខ្លាំងឆ្កែព្រុសកាន់តែខ្លាំងនឹងចូលដល់ថ្ងៃដែលបញ្ចប់ហើយពេលដែលគាត់ពេលដែលថ្ងៃស្អែកឡើងព្រលឹមឡើងខ្ញុំដឹងហើយគាត់ថាខ្ញុំនឹងអត់បានស្រឡាញ់គាត់ទេគាត់និយាយចឹងគាត់ថាអូនឯងឈប់ស្រឡាញ់បងហើយមែនខ្ញុំសួរចឹងខ្ញុំថាឥឡូវចាំស្អែកចាំនិយាយគ្នាខ្ញុំចឹងខ្ញុំក៏និយាយថាចាំស្អែកចាំនិយាយគ្នាព្រោះនិយាយស្មាននេះគឺអត់ចូលគ្នាគាត់នៅតែព្យាយាមឲ្យខ្ញុំនៅបើកទ្វារសិនហើយខ្ញុំក៏បត់ទូរស័ព្ទបត់ទូរស័ព្ទអារម្មណ៍របស់ខ្ញុំគូព្រឺសបល់ចុះមកមានអារម្មណ៍មិនធម្មតាចាមានអារម្មណ៍ថាសូម្បីតែខ្ញុំហៅប្អូនស្រីតែគេជាមួយខ្ញុំប្អូនស្រីប្រការរបស់ខ្ញុំហៅក៏គេអត់ដឹងខ្លួនគេអត់ញាក់ខ្ញុំហៅម៉ាក់ខ្ញុំក៏ម៉ាក់ខ្ញុំក៏អត់ឮអត់មានអ្នកណាឮឮពេលដែលខ្ញុំហៅពេលដែលខ្ញុំងើបឈរមើលតាមប្រអួតមនុស្សខាងក្រៅក៏អត់មានក្នុងផ្ទះបែរជាអ្នកផ្ទះហៅអត់ឮទេហៅម៉ាក់ខ្ញុំអីក៏អត់ឮដែរហៅប្អូនស្រីខ្ញុំឲ្យដឹងខ្លួនអីក៏អត់ដែរចាហៅអត់ដឹងខ្លួនអត់មានអ្នកណាដឹងខ្លួនរហូតដល់ព្រលឹមឡើងខ្ញុំចង់ដឹងខ្ញុំខលទៅគាត់គឺខលអត់ចូលម៉ោងមកដល់ថ្ងៃត្រង់បានមិត្តភក្តិគាត់មកនិយាយប្រាប់ខ្ញុំថាគាត់ស្លាប់ហើយស្លាប់ហើយខ្ញុំសួរចុះទូរស័ព្ទអូនឯងឈឺអត់ឈឺពេលថាស្លាប់នោះអូនឯងឈឺដំបូងខ្ញុំអត់ឈឺទេពេលដែលមិត្តភក្តិគាត់ថាស្លាប់នោះគឺខ្ញុំអត់ឈឺទេចាខ្ញុំអត់ឈឺថាគាត់ស្លាប់ហើយព្រោះគាត់ខលមកខ្ញុំរាល់ថ្ងៃតែខ្ញុំមានអារម្មណ៍ថាខ្ញុំចាប់ផ្ដើមឈឺហើយចាប់ផ្ដើមអត់ស្រួលខ្លួនចាប់ផ្ដើមពិបាកក្នុងខ្លួនហើយនៅពេលដែលមិត្តភក្តិគាត់ប្រាប់ថាគាត់ស្លាប់ដែលប្អូនអត់ឈឺនឹងខាងគាត់មានអីបញ្ជាក់មកប្អូនដែរអត់ទេគាត់ឲ្យទៅផ្ទះតាខ្ញុំសុំលេខទូរស័ព្ទម៉ាក់គាត់ហើយនឹងរូបភាពដែរគេថតណាចាមិត្តភក្តិគាត់គេមានទូរស័ព្ទកាមួយចំនួននោះដូចជា6300ណាបងណាទូរស័ព្ទអា Nokia អញ្ចឹងគេថតបានទូទួលចឹងគាត់ចូលមកឲ្យខ្ញុំមើលសាកសពខ្ទេចអស់ពេលហ្នឹងបានជឿថាស្លាប់ចាហើយម៉ាក់គាត់ពេលដែលខ្ញុំខលទៅម៉ាក់គាត់ថាកូនអើយវាស្លាប់7ថ្ងៃស្អែកហ្នឹងហើយខ្ញុំចាប់ផ្ដើមឈឺយកហ្មងខ្ញុំខ្លាចហ្មងព្រោះពេលយប់ឡើងគឺខ្ញុំចាប់ផ្ដើមព្រឺល្ងាហ្មងព្រឺល្ងាអសារសោះគឺគេងអត់លក់គឺពិបាកក្នុងខ្លួនពេលហ្នឹងអត់ឯងជឿជាក់ថាគាត់ស្លាប់ហើយបានមានអារម្មណ៍ចឹងហ្នឹងចាពេលដែលគាត់ស្លាប់ហើយហើយណាមួយទៀតរឿងទូរស័ព្ទរបស់គាត់ទូរស័ព្ទរបស់គាត់ណាបាត់រហូតអត់ឃើញហើយចុះហេតុបានទូរស័ព្ទនៅមានខលមកខ្ញុំតែពេលដែលខ្ញុំដឹងរឿងហ្នឹងគឺឡើងមានខលឡើងមានហើយខ្ញុំក៏ដូរលេខទូរស័ព្ទហើយក៏ខ្ញុំមករស់នៅនឹងពេញមករស់នៅពេញទៅក៏វាហៀងស្ងប់ស្ងប់រឿងគាត់ហ្នឹងពេលដែលគាត់ដូចនិយាយថារយៈពេលមួយឆ្នាំហើយអញ្ចឹងណាបងពេលដែលមួយឆ្នាំហើយអញ្ចឹងខ្ញុំក៏មនុស្សសុខវិញមកតែពេលហ្នឹងចាពេលហ្នឹងអត់បានទៅធ្វើបុណ្យគាត់ទេអត់បានទៅទេអត់ហ៊ានទៅសក់នៅឆ្ងាយពីគ្នាក៏មិនអូនបើសិនយើងជិះទៅប្រហែលជា20គីឡូអូហើយមិនបានអត់ណាទៅពេលហ្នឹងមានអារម្មណ៍ថាខ្លាចគាត់ហ្មងអូគាត់ឲ្យខ្លាចចាខ្លាចគាត់ហ្មងព្រោះ
រាល់យប់ឲ្យតែម៉ោង6ល្ងាចឡើងគឺមានអារម្មណ៍ថាព្រឺសបល់ដូចមានមនុស្សដើរតាមអញ្ចឹងតាមមើលគាត់ចង់មកយកមែនតែគាត់ថាយើងឈឺអូនចាព្រោះឈឺហើយមានអារម្មណ៍ថាដូចមានគេដើរពីក្រោយស្បីខ្ញុំទៅមុជទឹកឬមកខ្ញុំទៅរៀនខ្ញុំទៅធ្វើការអីក៏ដោយគឺដឹងតែមានអារម្មណ៍ថាមានមនុស្សដើរតាមពីក្រោយខ្ញុំមានអារម្មណ៍មានអារម្មណ៍គាត់ថាខ្លាចយើងដឹងតាយើងមានអារម្មណ៍ចាមានអារម្មណ៍ថាខ្លាចព្រោះអីនៅសុកសុកមានស្មោលពីក្រោយយើងឈរពីក្រោយយើងអញ្ចឹងទៅចាដល់ទៅពេលថ្ងៃអីអានឹងអត់សូវជាប្រមាណទេតែបើពេលល្ងាចគឺដឹងមានស្មោលដើរតាមក្រោយយើងហើយអារម្មណ៍ក្នុងពេលដែលគាត់ស្លាប់បាន7ថ្ងៃមួយអាទិត្យហ្នឹងគឺលឺសពឃើញតែគាត់ឃើញគាត់ឈរពាក់អាវពណ៌សដៃត្រឹមនេះហើយនឹងខោត្រឹមនេះពេលដែលគាត់មកជួបខ្ញុំដំបូងគាត់ស្លៀកខោខ្លីចាហើយនឹងអាវយឺតសត្រឹមហ្នឹងប្រហែលជាថ្ងៃគាត់ស្លាប់គាត់ស្លៀកអញ្ចឹងដល់អូនចាហ្នឹងបានមកយើងឃើញអញ្ចឹងចាយើងវាមិនបានខ្ញុំវាអត់បានឃើញសាកសពឬមួយក៏ទស្សនភាពហ្នឹងអញ្ចឹងណាណាបងចាចាដល់ពេលអញ្ចឹងខ្ញុំឃើញពេលដែលគាត់មកគឺឃើញតែស្លៀកខោត្រឹមហ្នឹងខោត្រឹមជង្គង់ហ្នឹងហើយនឹងអាវដៃខ្លីពណ៌សត្រឹមហ្នឹងចាឃើញតែប៉ុណ្្នឹងហើយនឹងអារម្មណ៍មួយគឺអត់សនុកចិត្តអ្វីអត់អស់ចិត្តអត់អស់ចិត្តហើយម៉ាក់មានយកណៃទៅវត្តទៅអីស្រួយទឹកចាគាត់យកទៅស្រួយទឹកយកទៅវត្តដូចថាកាត់គ្រួហើយមានខ្សែដៃឲ្យពាក់អញ្ចឹងណាចាគាត់មានគាត់ឲ្យធ្វើឲ្យសូត្រលោកស្រួយទឹកឡើង7វត្តណាស្រួយទឹកឡើង7វត្តឲ្យបានឲ្យលោកមានបានទេថាម៉េចហាមយើងប្រាប់យើងអីអីរឿងអីអត់លោកព្រោះកាលហ្នឹងលោកប្រាប់ថាឲ្យខ្ញុំហ្នឹងកាត់គ្រួកាត់អីចាញ់កុំឲ្យដើរឆ្ងាយហើយកុំឲ្យតាក់តងជាមួយនឹងមនុស្សផ្លែកចាលោកមានប្រកាសអញ្ចឹងអញ្ចឹងឲ្យខ្ញុំចេញពីសុខចេញពីសុខចេញពីភូមិហ្នឹងមករយៈទៅអញ្ចឹងណាកុំតន់អាចចូលមកអញ្ចឹងដល់ពេលហើយម៉ាក់ខ្ញុំហ្នឹងគាត់ក៏ឲ្យខ្ញុំមកនៅពេញទៅខ្ញុំចង់និយាយទៅក្រោយបន្តិចក្រោយពីប្អូនបានរៀបរាប់សារបានទៅដល់សាច់ញាតិខាងប្រុសណាចាពេលហ្នឹងគាត់ថាមិនដែរពេលដែលប្អូនធ្លាប់បានប្រស្រ័យតាក់ទងជាមួយគ្នាតាមទូរស័ព្ទក្នុងចន្លោះដែលគាត់បានស្លាប់បាត់ទៅហើយគាត់ប្រាប់ខ្ញុំថាគាត់ស្រឡាញ់ពេញចិត្តខ្ញុំអញ្ចឹងណាតែធ្វើម៉េចបើកូនប្រុសគាត់មិនអាចនឹងនៅបានខ្ញុំចង់និយាយថាចង់សួរថាសាច់ញាតិរបស់គាត់ហ្នឹងគាត់គិតថាជាខ្មោចលងដែរឬក៏យ៉ាងម៉េចអូពេលដែលគាត់ស្លាប់ហើយខលមកខ្ញុំហ្នឹងមែនបាទចាគាត់គិតថាកូនប្រុសគាត់ហ្នឹងនៅកន្លែងខ្ញុំស្រឡាញ់ខ្ញុំខ្លាំងបាទចាអញ្ចឹងគាត់ថាកូនប្រុសគាត់ហ្នឹងនៅតែតាមខ្ញុំអញ្ចឹងចាគាត់ព្យាយាមឲ្យខ្ញុំទៅស្រោចទឹកស្រោចអីដែរអញ្ចឹងណាបាទពេលដែលគាត់ស្លាប់ហើយ7ថ្ងៃហើយប៉ាម៉ាក់របស់គាត់មកនិយាយជាមួយម៉ាក់ខ្ញុំព្រោះអីម៉ាក់ខ្ញុំក៏គាត់បានប្រាប់ដែរថាក្នុងកំឡុងពេលដែលថ្ងៃស្លាប់នឹងដល់ថ្ងៃ5ថ្ងៃហ្នឹងគាត់មករកខ្ញុំរហូតអញ្ចឹងខ្ញុំឈឺបាទចាខ្ញុំឈឺអញ្ចឹងម៉ាក់ខ្ញុំក៏ប្រាប់ម៉ាក់គាត់អញ្ចឹងទៅម៉ាក់គាត់ថាអញ្ចឹងឲ្យមីអូនទៅស្រោចទឹកស្រោចអីចេញទៅព្រោះកូនគាត់ស្រឡាញ់ខ្ញុំខ្លាំង
ចឹងពេលដែលគាត់ស្រឡាញ់ខ្ញុំខ្លាំងចឹងបានន័យថាព្រលឹងគាត់វិញ្ញាណគាត់អត់ទៅណាឆ្ងាយចាអត់ទៅណាឆ្ងាយនៅជាមួយយើងរហូតមកចឹងគាត់ចេះតែបញ្ជាឲ្យខ្ញុំទៅស្រួយទឹកឲ្យអីចឹងណាប្រហែលជាអញ្ចឹងហើយបើមិនអញ្ចឹងមានហៅចេញពីក្នុងផ្ទះមកទាំងយប់ហ៎ហើយពេលខ្លះក៏ប្អូនគិតថាដូចជាមានអ្នកតាមដូចតែអីឃើញរបៀបស្មោលស្មោលណាចាអញ្ចឹងមានន័យថាគាត់នឹងទៅកើតក្នុងកំណើតថ្មីហើយនៅក្បែរក្បែរនោះក្បែរក្បែរប្អូននឹងសរុបមកបន្ទាប់ពីប្អូនរួមទាំងសាច់ញាតិទាំងខាងប្រុសទាំងខាងមិត្តភក្តិគាត់ទាំងម្ដាយរបស់ប្អូនចាបានដឹងសាច់រឿងនឹងជាមួយគ្នាហើយក្រោយមកទៀតអត់មានការតំណតំណងមកគ្នាទេចាអត់មានទេភ្លាមភ្លាមនោះដូរលេខទូរស័ព្ទឬក៏យ៉ាងម៉េចចាក្នុងរយៈពេលដែលគាត់ស្លាប់ហើយបុណ្យ7ថ្ងៃរបស់គាត់ហើយប្រហែលជា3ថ្ងៃខ្ញុំដូរលេខទូរស័ព្ទបុណ្យសព3 7ថ្ងៃហើយក្រោយមក3ថ្ងៃក្រោយបានម៉ាក់ខ្ញុំទិញលេខទូរស័ព្ទដូរអញ្ចឹងក្នុងចន្លោះ3ថ្ងៃហ្នឹងក៏អត់មានខលមកដែរចាអត់ទេតាំងពីពេលដែលខ្ញុំដឹងរឿងថាគាត់ស្លាប់ហើយអីចឹងអញ្ចឹងខ្ញុំអត់មានលេខគាត់តំណងមកខ្ញុំទៀតទេចាបាត់ឈឹងតាំងពីថ្ងៃដែលខ្ញុំដឹងរឿងតែគាត់ស្លាប់ហ្នឹងចឹងប៉ុណ្ណឹងក៏យើងត្រូវសង្កេតមើលទាំងអស់គ្នាដែរណាអ្នកលំអងចារឿងយើងបែកគ្នាព្រាត់គ្នាតែយូរពេកតែមានចំណុចណាយើងដឹងមិនស្រួលគិតមើលសិនចាបាទហើយថ្ងៃហ្នឹងបើរឿងហ្នឹងបើសិនជាគាត់ចេញមកក្រៅមែនដឹងយ៉ាងម៉េចទេមែនមិនដឹងថាត្រូវជួបហេតុការណ៍យ៉ាងណាស្មានមិនត្រូវពេលដែលអូនឯងដឹងថាគាត់ស្លាប់ហើយគឺគាត់លែងខលមកហ្មងចាអូគាត់ដឹងថាអូនឯងដឹងហើយចា6ថ្ងៃនិយាយទៅ6ថ្ងៃល្មមតែបើសិនជានេះពេលត្រូវថ្ងៃចូលបុណ្យសពហ្នឹងហើយថ្ងៃ7ថ្ងៃហ្នឹងហើយចាតែគ្រាន់តែយើងគាត់ថាថ្ងៃទី6ថ្ងៃទី6និយាយថាអូនឯងល្អដែរក៏ទៅអូនឯងដូចរិស័យខ្ពស់ប៉ុន្មានតែមានរឿងអញ្ចឹងប៉ុន្តែរបៀបថាខ្វៀងរហូតចាបងបងស្ដាប់រឿងគេបើសិនជាអូនឯងចាញ់ពីសក់ពីភូមិមែនណាប៉ុន្តែខ្មោចហ្នឹងតាមរកឯងពេញភូមិដើរគោះទ្វារសួរគេហ្មងឃើញអូនឯងអត់បងធ្លាប់ឮនេះក៏អត់មានរកឯណាអត់មានតាមរកអត់មានអ្នកភូមិប្រាប់ថាម្នាក់ហ្នឹងរតនាហ្នឹងមកគោះទ្វារសួររកឯងណាហ្នឹងហើយបើរឿងខ្ញុំស្ដាប់ហ่าលោកចំណោយើងចាញ់ពីភូមិហ្នឹងកុំឲ្យខ្មោចតាមខ្មោចហ្នឹងដើរសួរគេពេញភូមិដើរយងដើរស្រែកពេញភូមិចាតែនោះគាត់របៀបថាយើងទោះបីយើងអត់បានទៅបុណ្យសពគាត់ឬមួយទៅ7ថ្ងៃគាត់ក៏យើងអត់ធូរហើយយើងរបៀបថាឲ្យលោកកាត់គ្រួធ្វើជាសូនរូបសូនអីចឹងណាណាបងដូររូបយើងអញ្ចឹងណាដុតទៅតាមរបៀបថាចាស់ឧបកិច្ចចាចាឧបកិច្ចជារូបយើងឲ្យសូនរូបដុតទៅអញ្ចឹងណាចាចាស់គាត់មានអ្វីជំនឿនឹងគាត់ដុតទៅចឹងរូបរបស់ខ្ញុំហ្នឹងគឺខ្ញុំឡើងមកទីក្រុងមកដែរចាអញ្ចឹងអ្វីដែលនៅសេសសល់ហ្នឹងគឺម៉ាក់ខ្ញុំហើយនឹងតាអាចារ្យហ្នឹងគាត់រៀបចំសម្ដែងសែនហើយនឹងដុតរូបធ្វើជាសូនរូបសូននេះថ្វាយគេអញ្ចឹងណាចាអញ្ចឹងតែពីនោះមកក៏បាត់ឈឹងទៅរឿងហ្នឹងកើតក្នុងអំឡុងឆ្នាំណាដែរចាំទៅខ្ញុំចាំបានគឺឆ្នាំ2016ចូល17យូរដែរហើយចាបាទមិនសុំទោសបង2006 2007បាទរត់ទៅយូរចា2006 2007ព្រោះពេលហ្នឹងខ្ញុំទៅមកអាយុ16 17ឆ្នាំឯងចាអាយុទៅប៉ុណ្ណឹងហើយប៉ុណ្ណឹងខ្ញុំនៅរៀនចាខ្ញុំនៅរៀនហើយម៉ាក់ខ្ញុំលក់ដូរអញ្ចឹងណាចាអញ្ចឹងរឿងទី1មានប៉ុណ្ណឹងណាចាបង
នេះជាសាច់រឿងពិតដែលបងអូនធ្លាប់បានឆ្លងកាត់ដោយខ្លួនឯងអត់មិនមែនជាការប្រឌិតទេណាអត់ទេបងរឿងហ្នឹងគឺជារឿងពិតផ្ទាល់របស់នាងខ្ញុំបាទចាអញ្ចឹងរឿងបន្តមកទៀតអឺរឿងបន្តមកទៀតខ្ញុំអាយុចូល17ចូល18ឆ្នាំពេលហ្នឹងខ្ញុំមកនៅស្រុកវិញហើយបាទចាពេលហ្នឹងខ្ញុំមកនៅមករស់នៅស្រុកវិញអញ្ចឹងខ្ញុំក៏ចូលធ្វើការនៅក្នុងចំការកស៊ូគេហៅថានៅស្រុកហ្នឹងគេហៅចំការកស៊ូជប់ហ៎បងចាណាបងចំការកស៊ូជប់ហ្នឹងនៅស្រុកនេះខ្ញុំគេហៅភ្នំច័ន្ទគេមានតាមភូមិតាមតំបន់ស្អី67 32 33តែគេមានលើកមានប្រវត្តិថាមានខ្មោចមានអីដែរចាចាអញ្ចឹងវានៅតាមព្រៃនៅតាមតំបន់ភ្នំអញ្ចឹងណាចាអញ្ចឹងកំឡុងពេលដែលខ្ញុំចូលមកក្នុងស្រុកវិញរយៈពេលបានកន្លះឆ្នាំមួយឆ្នាំចូលមកដល់ចូលខ្ញុំនេះខ្ញុំចូលបានធ្វើការបានប្រហែលជាកន្លះឆ្នាំចូលធ្វើការនៅក្នុងចំការកស៊ូហ្នឹងគ្រាន់តែថាអូជីវភាពយើងវាមិនជាអត់ខ្លាំងក៏មិនមានខ្លាំងដែរចាអញ្ចឹងខ្ញុំធ្វើជួយធ្វើការពូខ្ញុំដដែលហើយនឹងរៀនដដែលចាដល់ពេលដែលខ្ញុំទៅជួយធ្វើការពូខ្ញុំហ្នឹងខ្ញុំក៏មានស្គាល់លេខទូរស័ព្ទមនុស្សប្រុសម្នាក់ដែលរស់នៅក្នុងខេត្តកពតចាអញ្ចឹងក្នុងកំឡុងពេលហ្នឹងគឺចូលឆ្នាំចិនចូលឆ្នាំចិនយើងហ្នឹងចាអញ្ចឹងតំណតំណងគ្នាឲ្យមនុស្សប្រុសម្នាក់ហ្នឹងអាយុប្អូនខ្ញុំមួយឆ្នាំអញ្ចឹងខ្ញុំចូលអាយុ17 18គាត់ហ្នឹងអាយុប្រហែលជា16ឆ្នាំអីចឹងណាតែខ្ញុំដឹងថាគាត់អាយុប្អូនរបស់ខ្ញុំប្អូនខ្ញុំមួយឆ្នាំចាក្រោយមកគាត់ក៏សុំមកជួបម៉ែឪខ្ញុំដើម្បីតម្រង់ការអញ្ចឹងតែគាត់ទូចមើលទៅមៀតគាត់ទូចជាងខ្ញុំទូចមែនតែនហ្មងណាបងចាហើយដល់ពេលទូចម៉ាក់ខ្ញុំក៏ថាមើលទៅវាអត់សមគ្នាវាអត់សមគ្នាហើយគាត់អត់ពេញចិត្តអ្នកដែលរស់នៅខេត្តកពតហ្នឹងទេគាត់អត់ពេញចិត្តទេចាហើយណាមួយគាត់ចង់ឲ្យខ្ញុំរៀននៅបានច្រើនជាងហ្នឹងយើងធំចេះដឹងព្រោះយើងវាមានបទពិសោធន៍ម្ដងហើយចាមានបបិសោតម្ដងហើយហើយកូននឹង0303ឲ្យម៉ាក់គាត់នឹងទេមកជួបម៉ាក់ខ្ញុំនិយាយថាទោះបីមិនត្រូវគ្នាក៏ដោយមិនពេញចិត្តគ្នាក៏យើងអាចរាប់អានគ្នាបានដែរបើសិនជាមិនពេញចិត្តលើកូនឲ្យអញ្ចឹងណាអ្នកបងចាពេលហើយម៉ាក់ខ្ញុំក៏ថាអូខេគ្រប់ព្រមឲ្យខាងប្រុសកូនប្រុសនឹងមកដល់ពេលឲ្យកូនប្រុសនឹងមកមើលទៅកូនប្រុសនឹងវាដូចច្រឡឹះបោះចាញ់ពណ៌លៀបសក់ពណ៌ក្រហមហើយរៀងចាញ់មកដូចឆ្លើយដូចក្មេងជើងកាងអញ្ចឹងណាហើយក្មេងអាយុតិចហើយល្អិតល្អិតមែនតើហ្មងត្រឹមកកខ្ញុំណាតោះវិញចូលលក្ខណៈចាស់ចាស់ថាម៉េចដូចកែបទុំលើអាចគូដល់ពេលហើយម៉ាក់ខ្ញុំក៏ថាក៏ពេញចិត្តដែរមិននិយាយចឹងក៏ពេញចិត្តដែរហើយពេលដែលម៉ាក់ខ្ញុំគាត់ធ្វើនំធ្វើអីចឹងគាត់អង្គុយលើខែគាត់អង្គុយលើខែគាត់លុកជើងឡើងលើហើយចាស់ចាស់វាដើមបងនឹងស្រាប់ហើយម៉ាក់ខ្ញុំគាត់អាយុច្រើនក៏អាយុតិចណាកូនប្រុសហ្នឹងមែនខ្ញុំ17គាត់16អូបងខ្ញុំមួយឆ្នាំទៀតចាហើយគាត់មើលទៅដូចច្រឡឹះបើសតែកូនគេអ្នកគ្រាន់បើគាត់នឹងគឺជាកូនគេអ្នកគ្រាន់បើដែរ
តែមើលទៅកាយវិការចរិតរឹកពីគឺវាអត់ស័កសមវាអត់សមហើយក៏អត់ពេញចិត្តហ្មងដល់ទៅពេលហើយ2ថ្ងៃក្រោយគាត់សុំទៅផ្ទះវិញតែពេលហ្នឹងខ្ញុំចាំថ្ងៃថ្ងៃអាទិត្យខ្ញុំទៅជួយធ្វើការពូទៅជួយធ្វើការពូខ្ញុំនៅក្នុងចការកស៊ូហ្នឹងស្អែគាត់ក៏សុំទៅដែរចាហើយគាត់ទិញអាតកកឈូសណាបងមួយចំនួនហ្នឹងគេលក់តកកឈូសចាមួយចំនួនហ្នឹងឃើញគាត់ទិញតកកឈូសឡើង6 7ថោហើយខ្ញុំក៏និយាយមួយអីចិត្តហ្នឹងថាអីម្នាក់ហ្នឹងឆ្លាញ់ខ្ញុំវិញអញមើលតោអូយមេអូនអត់សមគ្នាទេគាត់និយាយចឹងខ្ញុំក៏សោះហើយកូនហ្នឹងគាត់ក៏យកតកកឈូសហ្នឹងទៅចែកគ្នាម្នាក់មកថង5 6នាក់ចាស់ដែលនៅធ្វើការជាមួយគ្នាហ្នឹងណាចានោះសល់មកថង់មកថង់ហ្នឹងគឺគាត់ទុកផ្សេងពីគេចាទុកផ្សេងពីគេហើយគាត់យកមកឲ្យខ្ញុំគាត់ចែកគេអស់ហើយនោះសល់មកថង់ខ្ញុំក្រោយហ្នឹងគាត់យកមកឲ្យខ្ញុំដល់ពេលហើយខ្ញុំថាខ្ញុំអត់ញ៉ាំទេខ្ញុំថាខ្ញុំអត់សូវចំណូលទេអត់ចូលចិត្តហ្មងណាដល់ពេលហើយគាត់ថាអូនឯងចិត្តដាច់មិនទេអញ្ចឹងញ៉ាំតែនេះទឹកចិត្តរបស់ខ្ញុំហើយណាមួយស្អែកឲ្យយើងបែកគ្នាអីចឹងណាខ្ញុំក៏រៀងស្រែកទឹកដែរយើងរៀងស្រែកទឹកដែរក៏អូខេយកមកញ៉ាំទៅចាសោះទៅពេលខ្ញុំញ៉ាំតកកឈូសនឹងហើយអូមិនឡើងចង់ភ្ញាក់ឡើងទៅនៅស្ងៀមស្ងៀមស្រាប់គាត់ក៏ជ្រុលចុះឡើងចង់ភ្ញាក់ហើយស្មានបងអងដល់ទៅពេលដែលខ្ញុំញ៉ាំតកកឈូសនឹងហើយអារម្មណ៍ខ្ញុំគប់ប្រែហ្មងប្រែមានអារម្មណ៍ថាស្អែកដែរតែយ៉ាងណាបងមានអារម្មណ៍ថាអាណិតគាត់អាណិតកូននឹងហ្មងអាណិតហើយចិត្តយើងតាំងពីដើមមកគឺគិតក្នុងចិត្តថាមិនអាចយកម្នាក់នឹងទេហើយក៏អត់មានចិត្តថាស្រឡាញ់ដែរតែពេលកំឡុងពេលដែលយើងញ៉ាំអាទឹកស្អីគេតកឈូសក្នុងពូតក៏ដាក់កែវអូដាក់កែវអូដាក់កែវស្មោះពូតអត់ពូតទេដាក់កែវទៅណោះគេដាក់កែវហើយថាទៅវិញមិនតន់ដាក់កែវទេបងគេដាក់ថងណាថងចាគេដាក់បន្ទប់ណាចាអត់តន់មានកែវទេថតញ៉ាំហើយស្អីហ្នឹងមានអារម្មណ៍ថាអសោបអសោអសោបអសោឃើញនឹកឃើញទៅមុខម្នាក់ហ្នឹងហ្មងតែឃើញមកម្នាក់ហ្នឹងស្អាប់រកគេឡើងទៅដល់ប្រហែលជាគេឡើងទៅដល់ចន្លោះបំពេញខ្លួនខ្ញុំអត់ដឹងថាអារម្មណ៍នៅត្រង់ណាបែរជារៀបចំក្អៅដែររៀបចំក្អៅតែស្មារតីរបស់ខ្ញុំគឺអត់នឹងហ្មងរៀបចំក្អៅតែផ្ដើមអារម្មណ៍វិញវាន់ហ្មងហូតអត់ចង់ហូតទៅតាមគេចង់បងខ្លួនម្ដងចាអូខេហូតទៅតាមគេខ្ញុំក៏ដើរតាមផ្លូវគួយតែនោះដូចជាយកលុយមកខ្ញុំពួកមកខ្ញុំក៏លក់ចាំគួយយកលុយពីគាត់លួចហ្មងណាចានិយាយអស់ហ្មងគឺលួចលុយរបស់គាត់នៅក្នុងកន្ត្រកគាត់នឹង100,000ហើយខោអាវមកបបិចថងខ្មៅកាត់តាមទ្វារក្រោយសល់តែពេលមកខ្ញុំបាត់លុយគាត់ទៅហៅអ៊ំខ្ញុំរត់ទៅអ៊ំព្រោះវាមានផ្លូវតែ2ឯងតែផ្លូវមួយផ្លូវកាត់ហ្នឹងហើយនឹងផ្លូវមួយផ្លូវធំចឹងផ្លូវធំទៅតែផ្លូវកាត់ទៅតាមតែអ៊ំខ្ញុំចាផ្លូវកាត់ហ្នឹងគឺយើងរត់ទៅតាមផ្លូវក៏វាមានឡានឈ្នួលចាសរុបទៅអូលេងអ៊ំខ្ញុំទៅតាមតនចាញ់ទៅចាញ់តាមផ្លូវហ្នឹងទៅគឺចំនឹងអ៊ំហ្នឹងហ្មងអ៊ំដឹកមកផ្ទះវិញគាត់ណាអ៊ំដឹកមកផ្ទះវិញយំក្រោយចាប់ដើមអង្គុយយំអង្គុយយំនឹកគេឯងគិតថាតើគេនឹងពេញអី
អត់ទៅពេលនៅកប៉ោតចាហើយទៅពេលហើយពេលដែរនិយាយហើយសម័កគេហ្នឹងតែមកម៉ាក់ខ្ញុំថាមិនដែរកូនចៅមិនបាច់លើកឲ្យគេទៅគេពេញចិត្តគេស្រឡាញ់យើងចឹងគេព្រមចាំគេព្រមចាំកូនគេចាំខ្ញុំរយៈពេល2ឆ្នាំចឹងគេទិញឡានទិញអីកូនគេរស់ស៊ីអីចឹងដើម្បីអីដើម្បីឲ្យកូនគេស្រឡាញ់មនុស្សដែលគេស្រឡាញ់ពេលដែលខ្ញុំប្រេងវ័នរហូតដល់ដាច់ខាតគឺអត់លើកឲ្យពេលដែលម៉ាក់ខ្ញុំត្រូវគេមើលម៉ាក់ខ្ញុំថាខ្ញុំត្រូវអំពើចាមហីចឹងចាត្រូវអំពើចាមខ្ញុំឡើងលែងស្គាល់រយៈពេល1អាទិត្យខ្ញុំអត់ស្គាល់ម៉ែអើបងប្អូនខ្ញុំហីតែឲ្យតែថ្ងៃសិលបានខ្ញុំដឹងខ្លួនថាខ្ញុំអត់ចង់យកម្នាក់នឹងទេរហូតដល់អ៊ំខ្ញុំគាត់យកច្បាក់ដាក់ចាក់ជើងតែបងយើងចង់រត់តាមគេរហូតដល់ដាក់ច្បាក់ជើងពេលហ្នឹងម៉ាក់ខ្ញុំរលុយយកខ្ញុំទៅមើលឡើងវិញស្គាល់មីងមីឡើងមកពេញទៅកាចេះទៅស្ទឹងត្រែងនិយាយរួមទៅតាមខេត្តទៅកំពង់ឆ្នាំងទៅពោធិ៍សាត់បាត់ដំបងឲ្យម៉ាក់ខ្ញុំនាំទៅមើលឲ្យនាំយើងទៅមើលព្រោះខ្ញុំបាត់បង់ស្មារតីអញ្ចឹងមានន័យថាជាមួយបរោះក្រោយហ្នឹងគឺប្អូនត្រូវអំពើរបស់គាត់ចាខាងណាអ្នកបញ្ជាក់ថាត្រូវអំពើចាអឺពេលដែលគាត់ទៅគឺម៉ាក់ខ្ញុំត្រូវលោកមើលហើយណាមួយខ្ញុំតាំងពីគេនឹងមកពេលដែលញ៉ាំញ៉ាំរបស់ដែលគេឲ្យនឹងមកគឺខ្ញុំបាត់បង់ស្មារតីហ្មងញ៉ាំតកកឈូសហ្នឹងចាតែមិនដឹងគេដាក់ក្នុងហ្នឹងហ៎អញ្ចឹងចាតែគេដាក់ចូលក្នុងពេលដែលត្រូវស្នើគេអញ្ចឹងមិនណាខ្ញុំចិត្តនិយាយរួមអង្គុយយំរហូតហ្មងមានភាពរវើរវាយចាបបាក់ក្នុងខ្លួនហើយទៅមុខផ្ទះខ្ញុំគឺមានដើមពោអញ្ចឹងបងដើមពោនឲ្យតែម៉ោង4ល្ងាចឡើងឲ្យតែស្លឹកពោនឹងបក់គឺខ្ញុំអង្គុយយំហ៎អង្គុយយំនឹកគេអង្គុយយំគេឡើងមកហ្មងចាពួកអីម៉ាក់ខ្ញុំគាត់អត់លើកឲ្យទេដាច់ខាតគាត់សុខចិត្តយកយើងទៅមើលជំងឺនៅនេះនៅនោះចេះចេះជឿមើលអស់ឡើងពីខ្លួនអលីងមើលខ្ញុំមើលឡើងអស់ពីខ្លួនហ្មងពេលដែរពេលដែរអស់ចិត្តទៅមើលនៅគ្រូនឹងនៅតកែវតាគាត់ប្រកែមើលនៅតកែវគាត់ប្រាប់ថាកុំឲ្យគេវាយក្បាលឲ្យវាយក្បាលនេះអញ្ចឹងពេលដែលខ្ញុំមើលបានប្រហែលជាជាបានមួយអាទិត្យអូនស្រីពៅខ្ញុំវាយក្បាលខ្ញុំវាយក្បាលខ្ញុំដាក់មួយដៃមកដូចថាលេងណាតែលេងគាត់ឈរដៃខ្ញុំលបលើដើមលបឈួតគាត់មកសុបាយតាអ៊ំខ្លួនឯងពេលដែលគាត់និយាយថាគាត់មកញ៉ាំបាយញ៉ាំអីទេយើងគាត់មកមើលអញ្ចឹងអត់ស្គាល់គាត់ទេដេញគាត់ទៅផ្ទះវិញឲ្យឲ្យញ៉ាំឯងពេលដែលអញ្ចឹងឲ្យអស់ចិត្តមើលអស់ចិត្តចុងក្រោយមកខ្ញុំជានៅលោកវត្តលវៀងខេត្តកំពង់ឆ្នាំងយើងហ្នឹងស្គន់ណាអ្នកបងគេហៅវត្តលវៀងកើតអ៊ំហើយនឹងយាយខ្ញុំមកយាយខ្ញុំដឹកទៅមើលនៅលោកហ្នឹងហើយពេលដែលអមើលក្នុងរយៈពេល1អាទិត្យតែក្នុងរយៈពេល1អាទិត្យកន្លះខែហ្នឹងខ្ញុំឃើញសពគ្រប់បែបយ៉ាងបងឃើញសពគ្រប់បែបយ៉ាងបងឃើញមានទាំងពួកអីខ្ញុំគេងនៅកន្លែងផ្ទះបាយបងផ្ទះបាយហ្នឹងផ្ទះបាយលោកចាមានយាយជីមានអីចឹងណាផ្ទះបាយលោកពេលដែលខ្ញុំអង្គុយញ៉ាំបាយចឹងទៅបង10មិន10ឯងមិន10យកជុំការគេញ៉ាំលួយសឹងតែមានរបៀបនៅក្នុងវត្តខូនច្បាស់ហ្មងណាបងមានតម្លាក់សក់
មានបើកភ្នែកធំធំតែគាត់លោកមានពរការថាសង្ងំសង្ងំនៅស្ងៀមពេលចឹងក្នុងរយៈពេលដែលឃើញអីក៏ដោយឲ្យតែឃើញអារម្មណ៍របស់យើងគឺនៅឲ្យនឹងបំផុតណាស់នឹងមិនដាច់ទេបងបើមកលេងភ្នែកធំធំអីចឹងឲ្យតែលោកប្រកែលោកដែរមើលជំងឺរបស់ខ្ញុំជាហ្នឹងណាគាត់ប្រកែហើយពេលដែលខ្ញុំដើរត្រូវអស់មួយគាត់អីមកម៉ោង6ម៉ោង7ហើយដាក់ដើរតនគាត់ទេបាត់ហ្មងណាដើរលឿនណាគាត់បើនិយាយថាគាត់មុនលឿនមែនតើហើយគាត់នៅតែព្យាយាមប្រាប់យើងគាត់ឲ្យខ្ញុំឃើញនេះឃើញនោះឃើញហ្មងណាមានអារម្មណ៍ថាភ័យម្ដងស្អើធូរសាប់តែពេលហ្នឹងប្អូនវាប្រឡាស់ចិត្តណាបានន័យថាការចងចាំមួយចំនួនហ្នឹងគឺតាមបាត់បងចាបាត់បងហើយត្រឡប់មកវិញខ្លះពេលដែលខ្ញុំបានជួបលោកចឹងណាចាជួបព្រះអង្គគាត់ចេះមានពុទ្ធិកាហើយឃើញវាថាលោកមានពុទ្ធិកាថាអ្នកដែលគេឲ្យឃើញហ្នឹងណាគេមកសាកយើងចឹងណាពុំមានគេមកធ្វើយើងហើយចឹងគេឲ្យយើងឃើញឲ្យយើងល្វើល្វាយធ្វើមិនក៏ឲ្យយើងជារឿងស្នេហ៍ហ្នឹងគេដាក់ស្នេហ៍ត្រូវហ្នឹងมันមានតាមរយៈខ្មោចតាមរយៈព្រីចឹងណាចាចឹងវាអាចតាមក្នុងរូបភាពហ្នឹងដែរចឹងប្អូននៅជាមួយលោកប្រហែលថ្ងៃទេបងជាខ្ញុំទៅរស់នៅជាមួយព្រះអង្គរយៈពេល26ថ្ងៃក្នុងរយៈពេល10ថ្ងៃដែលខ្ញុំទៅដំបូងគឺខ្ញុំអត់ទាន់ដឹងទេអត់ទាន់ដឹងខ្លួនចាដល់ទៅពេលចាប់ពី10ថ្ងៃឡើងលោកចេះថាប្រាប់ចឹងណាឲ្យខ្ញុំទៅនេះទៅសមាធិលោកថាលោកពេលដែលលោកមុនទៅចឹងលោកហៅហើយលោកដូរឈ្មោះឲ្យចាលោកដូរឈ្មោះដូរអាយុប្រាប់យើងឲ្យយើងទៅតាមសមាធិនៅហ្នឹងពេលដែលខ្ញុំទៅតាមលោកយើងទៅអារម្មណ៍ខ្ញុំចាប់ដើមមកវិញមកវិញក្នុងរយៈពេលត្រឹមតែ26ថ្ងៃឯងខ្ញុំអាចបានដូចដើមលែងនឹកលែងនេះចាលែងនឹករហូតដល់សប្តាហ៍ថ្ងៃលែងនឹកអណាមានអារម្មណ៍ថាស្អប់គាត់ទេចាមានអារម្មណ៍ស្អប់សូម្បីតែនិយាយរួមនិយាយឲ្យគាត់ស្ដាប់មិនមែនយើងស្អប់ទាំងអស់ណាអ្នកបងចាឲ្យតែលឺទឹកដីកពតនៅទនីទឹកមាសមានអារម្មណ៍ថាគឺអត់ចង់ទៅទេមកស្អប់ហ្នឹងគឺចាំមានដៃបកលណាចាតែបកលម្នាក់ហ្នឹងឯងចាតែគ្រាន់តែថាឲ្យតែលឺស្រុកហ្នឹងភូមិហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្លាចចាខ្លាចតែដោយសារមនុស្សម្នាក់ហ្នឹងឲ្យខ្ញុំឃើញសពគ្រប់បែបយ៉ាងហ្មងបាទចារឿងត្រូវស្នេហ៍ហ្នឹងចឹងមែនណាអ្នកនាងលំអងពេលខ្លះហ្នឹងឮខ្ញុំឮចាស់ចាស់ថាឲ្យតែត្រូវស្នេហ៍គេហ្នឹងអាពេលរសៀលចិត្តល្ងាចអីហ្នឹងចាគួយមើលស្លឹកឈើខ្យល់បក់លិហិហ្នឹងនឹកហើយគួយជុំខ្ញុំធ្លាប់ម្ដងតែអាយុ5 10ចាំពេលមួយខ្ញុំនឹងនិយាយរឿងខ្ញុំគេធ្វើស្នេហ៍បងខ្លួនឯងចឹងអង្គុយទៅរៀនអីគ្រូកណិតអត់ដឹងគ្រូកណិតបញ្យល់ពីអីអង្គុយទៅស្រឡងតែឃើញក្តារខៀនឃើញតែមុខអប៉ែណាអប៉ែណាចាស់ហើយហ្នឹងមានប្រពន្ធមានកូនគេដាក់ស្នេហ៍ពេកខ្លួនឯងស្រឡាញ់គេខ្លួនឯងសោះជួនកាលយើងលងលើគេដែរហ្នឹងហើយជាថាគេដាក់ស្នេហ៍ខ្ញុំគ្រាន់តែថានិយាយនេះសិនណាយកល្អមានដៃយើងដឹកខ្ញុំអត់ទេឥឡូវសួរតាមត្រង់មានដៃយើងហ្នឹង
បាទចឹងអរគុណណាបងអូនស្រីណាបានជួយអរគុណអូនចាបាទចឹងណានាងលំអងមិនតាន់ថែមអីទេចាំថែមខ្ញុំក្រោយចាមិនតាន់ថែមថយអីទេចាំថែមអត់ថែមទេចាបាទណាដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាត់ទុំវងពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករពេលហាត់រហូតដល់ 7.9 ធ្វើឲ្យសុខភាពល្អក្មេងជាងវ័យពីធម្មជាតិពេលក៏មកលៀមដឹកដល់គេហាត់ខានលៀមប្រេងកូឡារ៉ាម៉ាឌីកាមានប្រសិទ្ធភាពលើសពីប្រេងកូឡាធម្មតាកបជាមួយបញ្ហាយ៉ាងច្រើនដូចជារលាកភ្លើងរលាកទឹកដៅរលាកបំពង់ស៊ីម៉ាំងថ្លោះក្រិចស្បឹកស្រពន់រមួលសាច់ដុំចុករសន្លាក់ដៃជើងឈឺក្បាលឈឺធ្មេញឈឺពោះវិលមុខឈឺចង្កេះឈឺក្បាលជង្គង់សត្វល្អិតឬខាំជាដើមរ៉ាម៉ាឌីកាលាបរិទ្ធកោបម៉ាសាដែលក្នុងគ្រួសារត្រូវតែមានជាប្រចាំទទួលស្គាល់ពីក្រសួងសុខាភិបាលកាក់ធម្មពលត្រៃភពដៃជះការពៀនអ្នកក្នុងក្រុមគ្រួសារពីគ្រោះថ្នាក់នៃ EMF ដូចជារ៉ាឌីកាសេរីកូលេស្តេរ៉ុលសារធាតុបង្កមហារីកគីមីនិងឧស្ម័នឧបករណ៍បញ្ចេញផ្នែកក្រឹង Wi-Fi វិទ្យុសកម្មទូរស័ព្ទទូរទស្សន៍កុំព្យូទ័រនិងផលិតផលអេឡិចត្រូនិកទាំងអស់ដែលបង្កើតជារលកសញ្ញាវិទ្យុសកម្មនិងវិទ្យុសកម្មលោហៈធាតុដែលធ្វើឲ្យខូចរចនាសម្ព័ន្ធកោសិកាបង្កគ្រោះថ្នាក់ដល់រាងកាយការពៀនបាននៅអំពើអំពន់អមនុស្សប្រឆាំងនឹងការប៉ុនប៉ងឬឧបទ្ទវហេតុផ្សេងៗដែលនាំឲ្យមានគ្រោះថ្នាក់ដល់អាយុជីវិតកាក់ធម្មពលត្រៃគប់ដៃជះជាសកម្មរមណីយកម្មនៃបរិស្ថានមោដាផារ៉ាដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងភ្នំយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកម្មង់អាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសวัสดิភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនថវិកាបងប្អូនអរគុណចាជាចុងក្រោយនេះតើអូនមានពាក្យបិច្ចអីដើម្បីនាំផ្ញើទស្សនិកជនទេអំពីរឿងថាដែលអូនបានបកចែករំលែកមិញហ្នឹងណាថាឲ្យប្រយ័ត្នឲ្យអីទី1អំពើស្នេហ៍ទី2រឿងថាអីម្នាក់ឯងឈ្មោះរតនាអីអញ្ចឹងក៏លោថាបងប្អូនយើងមានដែរអញ្ចឹងណាមានរឿងហ្នឹងដែលចង់មកចូលរួមក្នុងកម្មវិធីរិទ្ធិរដ្ឋធនចែករំលែកចាដោយអូនឯងដែរអញ្ចឹងណាចាអូនឯងមានពាក្យនាំផ្ញើជាចុងក្រោយនឹងខ្ញុំសូមផ្ដាំទៅបងប្អូនមិនថាស្រីមិនថាប្រុសទេលើកលែងតែយើងពេញចិត្តគ្នាទៅវិញទៅមកអញ្ចឹងណាអញ្ចឹងយើងក៏ត្រូវមើលដែរបើមិនថាជំនាន់មុនឬឥឡូវហ្នឹងគឺវាអាចមានវាអាចនៅមានណាអញ្ចឹងយើងគួរប្រយ័ត្នប្រយែងព្រោះយើងជាមនុស្សស្រីបើយើងប្រយ័ត្នកាលណាគឺល្អកាលហ្នឹងកុំធ្វើប្រហែសជាចុងក្រោយហើយនឹងខ្ញុំក៏សូមអរគុណដល់ម្ចាស់ sponsor ហើយនឹងម្ចាស់កម្មវិធីរិទ្ធិរន្ធត់រិទ្ធិរន្ធត់ដែលបានអញ្ជើញនឹងខ្ញុំមកតែគេគឺអ្នកបងចាអរគុណហើយនឹងអរគុណបងកាមេរ៉ានឹងបងជំនោចាបាទដូច្នេះកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននៅវិលលោកតានិងប្រិមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកម្បាំងនៃជំនឿផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរិទ្ធិរន្ធត់ក៏សូមអញ្ជើញទំនាក់ទំនងមកកាន់ page ផ្លូវការរបស់ដៃមិត្តមេនីចុះបាទចាបើសិនជាបងប្អូនមានផលិតផលឬក៏សេវាកម្មផ្សេងផ្សេងដែលចង់ផ្សព្វផ្សាយសូមកុំភ្លេចតាក់ទងមក page ដៃមិត្តមេនីកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូននៅវិលលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុបិនល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនោចាស់នៅខ្ញុំលំអងសូមអរគុណសូមជម្រាបលារីត្រីសួស្តី